ឧបនាយករដ្ឋមន្ត្រីសាយសំអល់រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បានអញ្ជើញបិទកម្មវិធីសិក្ខាសាលាស្តីពីបទពិសោធន៍នៃការរៀបចំទីក្រុងនិងលំនៅឋាននៅកម្ពុជា The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិនៅឱកាសនេះលោកសេងធានីប្រធានក្រុមការងារសហភាពសហព័ន្ធយុវជនកម្ពុជាក្នុងវិស័យរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ព្រមទាំងវាគ្មិនជាច្រើនរូបទៀតបានចូលរួមធ្វើបទបង្ហាញផងដែរហើយបានឡើងថ្លែងរបាយការណ៍បូកសរុបលទ្ធផលនៃសិក្ខាសាលានេះនិងគោលបំណងដើម្បីពំនាំមកនៅមេរៀននិងបទពិសោធន៍ដែលបានអនុវត្តកន្លងមកលើការងាររៀបចំទីក្រុងជាពិសេសលើការកែលម្អទីក្រុងការកសាងទីក្រុងថ្មីការកែលម្អអគារទ្រុឌទ្រោមការងារនគររូបនីយកម្មនិងសំណង់ក៏ដូចជាការងារកសាងលំនៅឋានសាធារណៈទាំងសម្រាប់ប្រជាពលរដ្ឋទូទៅនិងប្រជាពលរដ្ឋដែលមានប្រាក់ចំណូលមធ្យមចំណូលទាបនិងប្រជាពលរដ្ឋងាយរងគ្រោះដោយយកបទពិសោធន៍កម្ពុជានិងទីក្រុងហុងកុងដើម្បីចែករំលែកនូវបទពិសោធន៍នៃការអនុវត្តកន្លងមកទាំងកត្តាជោគជ័យបញ្ហាប្រឈមនិងឧបសគ្គដែលបានជួបប្រទះសម្រាប់ត្រីវិស័យអនុវត្តការងារនាពេលអនាគតជូនដល់មន្ត្រីជំនាញអ្នកប្រកបអាជីវកម្មអ្នកប្រកបអាជីពវិជ្ជាជីវៈនិងដល់យុវជនឲ្យបានយល់ដឹងដើម្បីពង្រឹងសមត្ថភាពឈានទៅរកការប្រកួតប្រជែងក្នុងបរិបទទីផ្សារការងារក្នុងវិស័យបច្ចេកវិទ្យាទំនើបស្របតាមគោលនយោបាយបញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលលើការពង្រឹងធនធានមនុស្សជាពិសេសក្នុងចំណោមយុវជនអត្ថប្រយោជន៍នៃការកសាងលំនៅឋានសាធារណៈនិងបញ្ហាប្រឈមត្រូវដោះស្រាយគោលបំណងចម្បងគឺសម្រាប់គុតគង់លំនៅឋានជូនប្រជាពលរដ្ឋដែលមានតម្រូវការលំនៅឋានដោយសារកំណើនប្រជាសាស្ត្រតាមរយៈការអភិវឌ្ឍលំនៅឋានសាធារណៈចំនួន2ទម្រង់គឺលំនៅឋានសម្រាប់ជួលដែលមានតម្លៃទាបនិងលំនៅឋានសម្រាប់ការតាំងទីលំនៅថ្មីនិងការកែលម្អលំនៅឋានចាស់ៗឡើងវិញសម្រាប់ជួលនិងសម្រាប់លក់រួមទាំងការកែលម្អហេដ្ឋារចនាសម្ព័ន្ធសាធារណៈដូចជាសួនច្បារសាធារណៈបណ្ដាញលំហែសម្រាប់មនុស្សចាស់សួនកុមារផ្លូវទៅកាន់ស្ថានីយ៍ធ្វើដំណើរសាធារណៈជាដើមដើម្បីប្រជាជនសេដ្ឋកិច្ចសង្គមនិងបរិស្ថានតាមរយៈការរៀបចំផែនការប្រើប្រាស់ដីពុំសង្កាត់ការរៀបចំប្លង់គោលប្រើប្រាស់ដីស្រុកខណ្ឌការរៀបចំប្លង់គោលប្រើប្រាស់ដីទីក្រុងនិងទីប្រជុំជនការរៀបចំផែនការអភិវឌ្ឍបន្តការរៀបចំផែនការអភិវឌ្ឍរូបវ័ន្តថ្នាក់តំបន់ការរៀបចំផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិស្ដីពីទីក្រុងចំណែកឯជនរស់នៅលើអាគារដែលមានសភាពទ្រុឌទ្រោមពុំមានផាសុកភាពមានសុវត្ថិភាពនិងបរិស្ថានជុំវិញមិនល្អរស់នៅមានភាពមុខស្មាញប្រជាពលរដ្ឋពុំមានកម្មសិទ្ធិច្បាស់លាស់បានចាក់ចែងតាមរយៈពិគ្រោះយោបល់រកដំណោះស្រាយឈ្នះឈ្នះពីគ្រប់ភាគីដោយមិនមានភាពប្រឆាំងប្រទឹះគ្នានិងប្រកបដោយសុខដុមនីយកម្មការចែករំលែកបទពិសោធន៍ស្ដីពីការរៀបចំទីក្រុងថ្មីនៅទីក្រុងហុងកុងបានផ្ដោតសំខាន់លើរចនាសម្ព័ន្ធរបស់អាជ្ញាធរពាក់ព័ន្ធទៅនឹងការរៀបចំទីក្រុងថ្មីដោយក្នុងនោះបានលើកឡើងនូវនីតិវិធីនៃការរៀបចំផែនការសម្រាប់ការរៀបចំទីក្រុងថ្មីពាក់ព័ន្ធនឹងការទទួលបានដីសម្រាប់គម្រោងសាងសង់និងសំណង់ជូនម្ចាស់ដីនឹងបានផ្ដល់នៅឧទាហរណ៍មួយចំនួនលើគម្រោងអភិវឌ្ឍន៍ភូមិឋានចាស់ចាស់ឲ្យคล้ายជាមជ្ឈមណ្ឌលទីក្រុងថ្មី KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា